មរង្គជនទាំងប្រទាំងស្រីប្រញាប់មកគ្មាភ្នែកសាមគ្គីសាមគ្គីដំកើងខេមរាឆាន់ទាំងរួមគ្នាទើបកម្មពុទ្ធីរួមមានសេរីបែកបាំងសាមគ្គីគឺមិនប្រសើរជាផ្លូវដំណើរតារកទីខ្សែមិនបានសុខឡើយខ្មែរអើយកើតថ្ងៃមានទោសពេកក្រៃស្លាប់អស់ខែមរាខ្មែរពិតណាជាស្លាប់បើបែកសាមគ្គីដូចហងក្បាលពីដល់ក្តីមរណាកុំស្លាប់ដូចហងកុំបងរត់ថាករណាទឹកដីកម្ពុជាសាមគ្គីបានសុខព្រះពុទ្ធទេសនាចូលជាតិណាខែមរាផ្សះផ្សាទើបជាស្រឡាញ់ជាតិខ្មែរត្រូវតែការពារកម្ពុជាបានសុខរំខានទៅយឺតយោតាមរបស់ខាងលិចរបស់គ្នាហើយយឺតយោតាមខាងការរបស់ខ្លួនគឺត្រូវចាក់បាទៅរួមជាខាងទៅស្លាប់បើបែកសាមគ្គីដូចហងក្បាលពីដល់ក្តីមរណាកុំស្លាប់ដូចហងកុំបងរត់ថាអាណិតករណាទឹកដីកម្ពុជាមកីបានសុខព្រះពុទ្ធទេសនាចូលជាតិណាខែមរាសាសាទើបជាស្រឡាញ់ជាតិខ្មែរត្រូវតែការពារខ្មែរសាម
ភវាជួបជុំផ្ដុំជាកំឡាំងសាមគ្គីខ្លាខ្លាំងជាតិល្បីខ្ទៀងតបងហាញជាអង្ខាកូនខ្មែរអង្គក្រោយខ្មែរបឹកវវិញនឹងតិចទីសំឡាប់រងគៀលតែពូចសះអែងរងទុកចំបែងឈាមដាបធរនីអីលើជាតិរួងគួយើងសំភីកុំអោយវក់វីដូចកាលពលពតតងជាតិណាលើកខ្ពស់ព្រោះសាជាថ្មីនាំសុខសេរីមកអោយរដ្ឋថាកុំផ្ដាច់ជីវិតប្រលឹងដូនតាចូលប្រឹងរក្សាពូជខ្មែរអង្គយើងពួតដៃគ្នាចូលរួមសាងជាតិកុំបីវិវាទជាវិញវឹកមកប្រឹងអង្គភីវត្តកសាងបន្តដូនតាត្រេកអរជូនលៀបពជ័យជាតិណាលើកខ្ពស់ព្រោះសាជាថ្មីនាំសុខសេរីមកឲ្យរដ្ឋថាកុំផ្ដាច់ជីវិតប្រលឹងដូនតាចូលប្រឹងរក្សាពូជខ្មែរអង្គពួតដៃគ្នាចូលរួមសាងជាតិ
កុំបីវិវាទជាវិងវឹកវរប្រាំងអង្គភីវត្តកសាងបន្តដូនតាត្រេកអរជូនលៀបបោជ័យ